ជម្រាបសួរបងប្អូនទាំងអស់គ្នាសម្រាប់អ្នកដែលចង់ចិញ្ចឹមកណ្ដូបហើយអត់ចេះធ្វើត្រង់អត់ដឹងចាប់ដើមពីត្រង់ណានេះខ្ញុំបង្ហាញរបៀបធ្វើត្រង់សាមញ្ញសាមញ្ញទេត្រង់កណ្ដូបយើងមានឈើអានៀបនេះអាចដាក់អស័យក៏បានឈើក៏បានហើយយើងធ្វើត្រង់អញ្ចឹងមកតគ្នាអញ្ចឹងក៏បានធ្វើតែមួយមួយបានអានេះមកប្រឡោះនេះ4ម៉ែត្រទៅតឹង2ម៉ែត្រពងកន្លះគីឡូទៅ6ខាំហើយយើងធ្វើតតគ្នាអញ្ចឹងមកហើយប្រក់នេះយើងប្រក់កស៊ូកុំប្រក់តង់ប្រក់កស៊ូបានពលឺថ្ងៃចូលសាមញ្ញសាមញ្ញប្រក់អញ្ចឹងមកហើយបាតក្រោមនេះយើងជំរះស្មៅស្អាតឬបាញ់ថ្នាំស្មៅស្អាតកុំឲ្យវាស្មោចឡើងតាមស្មៅហើយជើងវាហ្នឹងយើងត្រូវកល់ទឹកឬដាក់ប្រេងណាតែនេះអត់ទាន់ហើយ100%ទេហើយសម្រាប់បងប្អូនដែលចង់រៀនចិញ្ចឹមអាចតាក់ទងមិនថាពូជចំណេះដឹងផ្សេងផ្សេងអាចសួរនាំបានឥតគិតថ្លៃទេបរៀនឥតគិតថ្លៃទោះបីមិនទិញពងពីខាងខ្ញុំក៏ដោយណា។